បាទអរុនសួស្តីបងប្អូនបងប្អូនដែលតែងតែតាមដានមរយឆ្នាំខ្មែរបាទថ្ងៃនេះថ្ងៃទី8ខែ4ឆ្នាំ2021បាទហើយបងប្អូនមានលេខមួយចំនួនសម្រាប់បាទបងប្អូនយកទៅមើលហើយបាទស្រឡាញ់បាទយកទៅសងសម្ដែងឥឡូវនេះមកមើលតម្រុយមកយើងតែម្ដងបាទសម្រាប់ថ្ងៃនេះគឺម៉ោង 10:35 នាទីបាទម៉ោង 10:35 នាទីកំពុងអត់ខ្ទង់10បាទខ្ទង់10ហើយ10នោះគឺ17 18បាទហើយលេខគឺ511បាទ511បាទសម្រាប់ម៉ោង1:00នាទីគឺបងជួងខ្ទង់20មកណាបាទជួងខ្ទង់20 20គឺ21 23បាទហើយលេខគឺ166បាទ166ហើយសម្រាប់ម៉ោង3:45នាទីបាទសម្រាប់ម៉ោង3:45នាទីគឺបងជួងខ្ទង់40បាទខ្ទង់40បាទ40គឺ48 49ហើយលេខគឺ436បាទ436សម្រាប់ម៉ោង6បាទសម្រាប់ម៉ោង6បាទគឺបងជួងខ្ទង់0បាទខ្ទង់0បាទ0គឺ08 09បាទលេខគឺ369គុណបាទ369គុណហើយសម្រាប់បាទឆ្នោតខ្មែរម៉ោង7:45នាទីបាទគឺបងជួងខ្ទង់5បាទ5គឺ52 53បាទ063បាទ3លេខបាទ52 53 063គុណបាទសម្រាប់ឆ្នោតវៀតណាមបាទ VIP បាទថ្ងៃនេះគឺបងប្អូនបាទជូនខ្ទង់3និងខ្ទង់0បាទ3នេះសម្រាប់បងប្អូនលេងម៉ោង4:30នាទីបាទហើយខ្ទង់0សម្រាប់បងប្អូនលេងម៉ោង6:30នាទីបាទ3លេខ Super 1គ្រាប់គឺ34បាទ0លេខ Super 1គ្រាប់គឺ06បាទហើយលេខគឺ346ហើយនឹង063បាទ03បាទចឹងហើយនឹងមានតែប៉ុណ្ណឹងទេបងជូនបងប្អូនហេងៗទាំងអស់គ្នាបាទសូមកុំភ្លេចជួយ Subscribe អមអ្នកមួយផងបាទអរគុណជម្រាបលា